គម្រោងព្រែកជីកហ្វូណនតេជោចាប់ផ្ដើមជីកនៅពេលទឹកស្រកខាងមុខ អាចចុងខែវិច្ឆិកា ឬដើមខែធ្នូ ឆ្នាំ2025ខាងមុខ។ អ្នកនាំពាក្យក្រសួងសាធារណការនិងដឹកជញ្ជូនឯកឧត្តម ផន រឹម បានគូសសញ្ញាបញ្ជាក់ថា គម្រោងព្រែកជីកហ្វូណនតេជោមិនមានការប្រែប្រួលទេ និងកំពុងដំណើរការតាមកាលវិភាគនៃដំណាក់កាលនីមួយៗ។ ព្រែកជីកនេះនឹងចាប់ផ្ដើមជីកនៅពេលទឹកស្រកខាងមុខ អាចចុងខែវិច្ឆិកា ឬដើមខែធ្នូ ឆ្នាំ2025ខាងមុខ។ តាមរយៈបណ្ដាញសង្គមការងារផ្លូវការនានា ព្រឹកថ្ងៃទី22ខែតុលា ឯកឧត្តម ផន រឹម បានលើកឡើងថា បច្ចុប្បន្នគម្រោងព្រែកជីកហ្វូណនតេជោស្ថិតក្នុងដំណាក់កាលវាស់វែងនិងដោះស្រាយផលប៉ះពាល់ប្រជាពលរដ្ឋ។ គម្រោងដ៏ធំសម្បើមនិងមានអត្ថន័យជាប្រវត្តិសាស្ត្រនេះ គឺជាគំនិតផ្ដួចផ្ដើមដ៏ខ្ពង់ខ្ពស់ប្រកបដោយចក្ខុវិស័យ យុទ្ធសាស្ត្រវែងឆ្ងាយរបស់សម្ដេចតេជោ ហ៊ុន សែន អតីតនាយករដ្ឋមន្ត្រី បច្ចុប្បន្នជាប្រធានព្រឹទ្ធសភា។ គម្រោងនេះបានបន្តយកចិត្តទុកដាក់និងអនុវត្តប្រកបដោយប្រសិទ្ធភាពនិងថាមពល ដោយរាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភា ក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចធិបតីហ៊ុនម៉ាណែត នាយករដ្ឋមន្ត្រី ដើម្បីបន្សល់ទុកជាប្រវត្តិសាស្ត្រសម្រាប់ជាប្រយោជន៍ដល់អ្នកជំនាន់ក្រោយយូរអង្វែងបន្តទៀត។